Hello សួស្តីអ្នកនរគ្នាថ្ងៃហ្នឹងយើងមានជាមួយនឹងវីដេអូខ្លីមួយដែលពាក់ព័ន្ធជាមួយនឹង Pi តើអ្វីគឺជា Pi Pi គឺជា comment បញ្ជានៅក្នុង Linux យើងប្រើវាក្នុងគោលបំណងពីរគឺទី1ភ្ជាប់ comment មួយទៅ comment មួយហើយមួយទៀតគឺយើងបង្ហាញនៅ result មុន comment line ខាងដើមដែលយើងបានភ្ជាប់គ្នាហើយយើងមាន lab តូចមួយសម្រាប់យើងតេស្តទាំងអស់គ្នាអូខេយើងមាន3 map នេះយើងមានទី1ខ្ញុំនឹងសូទៅកាន់ username ហើយទី2ខ្ញុំនឹង tag list វា3ហើយខ្ញុំ keep តែ3 line នៅខាងលើហើយនឹងមួយទៀតខ្ញុំនឹងធ្វើការ create ទៅលើ file txt ហើយខ្ញុំ tag យក3 line នៅក្នុង file ហ្នឹងដើម្បីចេញមកខាងក្រៅហើយយើងប្រើជាមួយនឹង SSH ចេញពី PowerShell Windows របស់យើងហើយ connect ទៅ Ubuntu command របស់យើងអូខេឥឡូវយើងទៅ test ជាមួយនឹង comment ទាំងអស់គ្នាដំបូងខ្ញុំនឹងធ្វើការសូជាមួយនឹង username ហើយនេះគឺជា SA របស់ខ្ញុំOMI នេះគឺជាឈ្មោះ user ដែលខ្ញុំបានប្រើ login សម្រាប់ប្រើជាមួយនឹង Ubuntu ហ្នឹងហើយគេខ្ញុំនឹងធ្វើការប្រើជាមួយនឹង Pi ដើម្បី list down ហើយ tag យកតែ3 list ខ្ញុំនឹង cap ទៅលើ etc នៃ group ឬក៏ user របស់យើងហ្នឹងគេដំបូងយើងនឹងឃើញមានជាមួយនឹងអានេះយើងអត់ទាន់បានប្រើ Pi វានឹង list user ឬក៏ file system ជាច្រើននេះយើងមាន group មានអីចឹងទៅហើយខ្ញុំមាន comment មួយ key shortcut មួយសម្រាប់យើង clear screen យើងចុច Ctrl L អូខេឥឡូវយើងនឹងធ្វើការប្រើជាមួយនឹង Pi របស់យើងប្រើខ្ញុំនឹង cat យកក្បាលខាងលើ3តាមរយៈ comment Pi យើង cat មក etc pass wd ហើយខ្ញុំនឹងប្រើ Pi ហើយខ្ញុំនឹង sort វាជា number ហើយជា list ហើយខ្ញុំនឹង connect ជាមួយនឹង string មួយទៀតខ្ញុំនឹងធ្វើការតជាមួយនឹង Pi មួយទៀតដោយប្រើជាមួយនឹង head ដាស់ជាមួយនឹងចំនួន list ដែលយើងចង់ tag down tag វាចេញមកអូខេខ្ញុំយក3នេះគឺជា3 line ខាងលើអូខេឥឡូវខ្ញុំចេះមកយើងសួរផ្ទៀងអូខេនេះគឺជាលក្ខខណ្ឌដែលយើងអាចប្រើប្រាស់ Pi បានក្នុងការត string ហើយមួយទៀតគឺបង្ហាញនៅ result នៅខាងក្រោយមិនបង្ហាញនៅ result មិន comment មួយនេះដូចអានេះយើង tag 3នេះ3ដែលយើងបាន tag យើងមាន bin demo ហើយនឹង root អូខេអានេះសម្រាប់ការត string ហើយ តជាមួយនឹង Pi ខ្ញុំសូមធ្វើការ clear មួយឥឡូវយើងនឹងធ្វើការ create ជាមួយនឹង file ចំនួន1ហើយនៅក្នុង file នោះយើងនឹងទៅសេនៅ line ចំនួន6ហើយខ្ញុំ list មួយខ្ញុំ make ជាមួយនឹង directory mk make directory mkdirហើយខ្ញុំដាក់ថា Pi យើងចូលទៅក្នុង folder ហ្នឹងមក cd Pi ហើយខ្ញុំនឹងធ្វើការនេះខ្ញុំ list ឲ្យមើលឥឡូវនឹងវាអត់ទាន់មាន file អីទេឥឡូវយើង make ជាមួយនឹង file របស់យើងអាចប្រើឥឡូវខ្ញុំប្រើ vim ហើយខ្ញុំ save pi .txt ខ្ញុំនឹងបង្កើត file ឈ្មោះថា pi មួយហើយនៅក្នុងហ្នឹងនៅក្នុង vim យើងអាចប្រើ key shortcut i ដើម្បី insert ជាមួយនឹងចរិតអក្សររបស់យើងចូលបានខ្ញុំ save line 1 line 2 line 3 line 4 line 5អូខេខ្ញុំមាន6 line ដើម្បីចាក់ចេញពី vim យើងចុច escape មួយហើយបន្ទាប់មក shift colon នេះចិត្ត sini column ហ្នឹងហើយ key វានៅជាមួយនឹង sini column ហើយយើងប្រើ w បានន័យថា cell ហើយ q quick អូខេឥឡូវយើង ls មើលមកនេះយើងមានជាមួយនឹង file pi មួយឥឡូវខ្ញុំនឹងធ្វើការតជាមួយនឹង comment តាមរយៈ Pi ហើយ head យកចំនួន3ខាងលើដើម្បីបង្ហាញអ្នកទាំងអស់គ្នាឥឡូវខ្ញុំនឹង
cat ក៏ comment cat ដើម្បីwrite file នឹងចេញមកក្រៅហើយយើងមាន cat py.txt pi.txt ហើយយើងប្រើជាមួយនឹង comment តហើយអូខេនេះគឺជា py ខ្ញុំនឹងយើងប្រើនៅទីនេះក្នុងលក្ខខណ្ឌយើងនឹងបង្ហាញអក្សរនៅក្នុង py នេះដែលមាន line ទាំង6មិញហ្នឹងនៅក្នុង file py ហើយយើងប្រើជាមួយនឹង head-py dash ជាមួយនឹងចំនួន line ដែលយើងចង់បង្ហាញសម្រាប់ head នេះក្បាលខាងលើយើងមានដូចជា grep ហើយនឹង tall grep ដូចជានៅកណ្ដាលហើយ tall របស់យើងគឺចាប់ចេញពីខាងក្រោមមកអូខេឥឡូវយើង enter មកនេះគឺជា command line ទាំង3ដែលវា cat ចេញពី py របស់យើងpy.txt ហើយតាមរយៈការតរបស់ py អូខេសម្រាប់ lab ខ្លីខ្ញុំមានតែប៉ុណ្្នឹងអរគុណ